บ่าจะมีสู้ปุกมาบ้องๆงานนี้โจลព្រៃទៀតហើយកូនน้องថាដើររស់ស្អីទេហើយឥឡូវនឹងមកប្រទេសនឹងវัวចាក់ធ្លុះវัวចាក់ធ្លុះដើមសកែនេះចាក់ពីកន្លែងនេះវងព័រទៅនេះមកចេញទៅនេះឥឡូវនឹងវាប្រាក់ធន់បន្តិចហើយ 3 4 วอนูขานูก็มีนะนูขานูจักใบ4 ตองขานูจักดาวบ่าวๆนูจักดาวมาตองให้ล้างទៅเมฆนูจักมาตองให้เมฆទៅขานูจักมาตองទៀតតែពិបាកថតពេកហើយនឹងទៅនេះទៅនេះនេះចាក់ចាក់ឡើងដាច់ដាវហ្មងចាក់ឡើងដាច់ដាវនេះនេះនេះទៅពីនេះទៅ ចាក់ចាក់ចូលចាក់ឡើងដាច់ដើមមកលើនៅតែហ្នឹងក៏មានវាស្អាតដូចគូចចោលចឹងមិនបន្តិចទៀតកាលទៀតហើយមានកន្លែងខ្លះចាក់ច្រើនប៉ុន្តែថាវល់តូចស៊ូអត់រួចគឺវល់ងាប់បាត់ទៅចឹងលើក៏នោះខ្ញុំមានសំណែនគេបន្តិចបន្តួចមកជាប់មកតាមចឹងដាក់គេបន្តិចបន្តួចទៅចាំយើងហៅយកទៅដល់ផ្ទះចាំយើងដាក់ថែមគេទៀតចុះ